មន្ទីរពលរដ្ឋមានខេត្តសហការជាមួយមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តកំពង់ចាមបានដឹកនាំរៀបចំពិធីសង្ក្រាន្តមហាគ្រួសារមន្ទីរពលរដ្ឋមានដែលរៀបចំនៅបរិវេណមន្ទីរពលរដ្ឋមានស្ថិតនៅសង្កាត់បឹងកក់ក្រុងកំពង់ចាមខេត្តកំពង់ចាមកាលពីរសៀលថ្ងៃទី5ខែមេសាឆ្នាំ2024ម្សិលមិញនេះ ក្នុងកម្មវិធីសង្ក្រាន្តរយៈពេលមួយថ្ងៃនេះមន្ទីរពលរដ្ឋមានបានរៀបចំឲ្យមានកម្មវិធីល្បែងប្រជាប្រិយដូចជាវាយក្អមរាំទូលក្អមចោលឈូងទាញព្រ័ត្រលាក់កន្សែងចាប់កូនខ្លែងនិងការរាំលេងកំសាន្តសប្បាយដើម្បីចូលរួមអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំរោងឆសាពុទ្ធសករាជ 2568ដែលនឹងឈានចូលមកដល់នាពេលឆាប់ៗខាងមុខនេះដោយឡែកក្រៅពីការរៀបចំល្បែងប្រជាប្រិយនិងការរាំលេងកំសាន្តសប្បាយនេះដែរថ្នាក់ដឹកនាំមន្ទីរពលរដ្ឋមានក៏បាននិមន្តព្រះសង្ឃមួយអង្គសូត្រមន្តទៅតាមកិច្ចសាសនាដើម្បីលើករាសីនិងការរៀបចំនៅរបាំត្រុដិមួយក្រុមដើម្បីបណ្ដេញនៅឧបទ្រពឧបទ្បាតទាំងឡាយទាំងពួង ឲ្យឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីទទួលបានពរជ័យសុខសេរីសួស្តីការមានដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រោមអវ៉ាតនៃមន្ទីរពលរដ្ឋមានសូមប្រកបតែសេចក្តីសុខសេចក្តីចម្រើននិងជោគជ័យគ្រប់ភារកិច្ចការងារ សូមជម្រាបដែរថាក្នុងពិធីសង្ក្រាន្តនារុស្សីនេះដែរក៏មានការអញ្ជើញចូលរួមពីលោកស្រីប៉ាងដានីអភិបាលរងខេត្តនិងជាប្រធានប្រតិបត្តិសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តកំពង់ចាមលោកស្រីសុភ័ក្រអភិបាលរងខេត្តលោកជំទាវជាអ្នកតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមនិងជាអនុប្រធានកិត្តិយសសមាគមនារីព្រមទាំងលោកស្រីជាសមាជិកាសមាគមនារីខេត្តនិងក្រុមយុវជន លោកលោកស្រីជាសមាជិកាសមាគមនារីខេត្តនិងក្រុមយុវជនព្រមទាំងមន្ត្រីរាជការនៃមន្ទីរពលរដ្ឋមានជាច្រើនអ្នកផងដែរនិងបានចូលរួមនិងក្រុមយុវជនព្រមទាំងមន្ត្រីរាជការនៃមន្ទីរពលរដ្ឋមានជាច្រើនអ្នកផងដែរនិងបានចូលរួមកម្មវិធីលេងល្បែងប្រជាប្រិយខ្មែរយ៉ាងសប្បាយរីករាយបំផុតគូរំលឹកថា ពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរជាពិធីបុណ្យប្រចាំឆ្នាំដ៏ធំមួយក្នុងចំណោមបុណ្យជាតិមួយចំនួនទៀតដូចជាភ្ជុំបិណ្ឌនិងបុណ្យអុំទូកជាដើមពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរមានចំនួន3ថ្ងៃគេហៅថាឬឲ្យឈ្មោះថាមហាសង្ក្រាន្តគឺរួមមានវារៈមហាសង្ក្រាន្តរាប់ថាថ្ងៃទី1វារៈវណ្ណបត្តិជាថ្ងៃទី2និងវារៈឡើងស័កជាថ្ងៃទី3ដែលជាថ្ងៃបញ្ចប់ពិធីសង្ក្រាន្តឆ្នាំថ្មី ការពីសម័យដើមព្រះរាជាបានដឹកនាំធ្វើពិធីសង្ក្រាន្តទាំង3ថ្ងៃនេះធំជាងគេនៅក្នុងព្រះបរមរាជវាំងគឺវិសេសវិសាលជាងសង្ក្រាន្តដែលរៀបចំដោយប្រជារាស្ត្រសាមញ្ញនិងគេនិយមធ្វើនៅតាមភូមិនិងនៅតាមទីវត្តអារាមឬទីប្រជុំជននានាចាស់ទុំពីបុរាណបានហៅពិធីនៅក្នុងព្រះរាជវាំងនោះថាពិធីត្រោះសង្ក្រាន្ត